បៃយកចិត្តទឹកមួយបាត់ចូលពោះទឹកជិះកង់ស្នាមចូលពេញឡោមទឹកជិះកង់ស្នាមចូលសិចសិចអត់ដែរអូយជិះកង់ស្នាមឡុងសវណ្ណជិះកង់ស្នាមឡុងសវណ្ណអាយយ៉ាអូយ6ជិះកង់6ជិះកង់ឡុងសវណ្ណបាទសកម្មជនជាទីមេត្រីការប្រកួតបាទគូមិត្តភាពអន្តរជាតិមុននឹងឈានដល់ការប្រកួតបាទក្នុងការយកលេខ1ពីកីឡាករបាត់តាញ់មករានឹងបាំងកាយឥឡូវជំទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិបាទរវាងឡុងសវណ្ណឌឿននិងអូប៉បាទអូប៉នេះបងប្អូនមួយចំនួនធ្លាប់ស្គាល់ហើយបាទដោយសារតែបាត់មុខបាត់រយៈឥឡូវអូប៉មកវិញហើយហើយមកប៉ះគ្នាជាមួយនឹងជើងខ្លាំងបាទពីមុនដែរបាទចាត់តុកថាឡុងសវណ្ណឌឿនបាទជើងខ្លាំងបាទមួយរុកបាទពីមុនបាទចំនួនបាទរឿងសុភ័ណ្ឌហ្នឹងក៏បាទពីដើមឡើយហ្នឹងក៏មិនអន់ដែរបាទជាមួយនឹងឡុងសវណ្ណឌឿនរឿងសុភ័ណ្ឌឡុងសភីបាទមានអូប៉បាទបើសិនជាកត់ទៅដល់បច្ចុប្បន្ននេះបាទឡុងសវឿនបាទឡុងបាទសវណ្ណឌឿនបាទអធិស្ឋានបាទឡុងសវណ្ណឌឿនបាទធ្លាប់បាទឈ្នះ89ចាញ់21បាទស្រុកកំណើតនឹងគឺនៅខេត្តបរិរម្យប្រទេសថៃបាទគ្រូបង្ហាត់ក៏លោកនុកកាជីបបាទស៊ីតផអេតអាយ៉ាបាទក្បាច់ថ្វាយបង្គំគ្រូរបស់ឡុងសវណ្ណឌឿនមកក៏មិនណយដែរបាទអូប៉បាទធ្លាប់ឈ្នះលោកឡុងសវណ្ណឌឿនក្នុងទឹកទី3បាទកាលពីឆ្នាំ2017បាទឈ្នះ2017បាទកាលពីខែ10បាទ3ឆ្នាំក្រោយមកបាទឡុងសវណ្ណឌឿនវិលមកប៉ះអូប៉សាជាថ្មីបាទនេះជាបាទជីវប្រវត្តិក៏ដូចជាបាទតារាងឈ្មោះអាយុហ្នឹងគឺបាទកោត្រូវគ្នាតិចតួចទេបាទទាំងឡុងសវណ្ណឌឿនទាំងអូប៉បាទអូប៉បងមួយឆ្នាំបាទអូប៉30ឆ្នាំបាទឡុងសវណ្ណឌឿន29ទេបាទទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិទឹកទី1រវាងកីឡាករបង្គោលក្រហមរបស់កម្ពុជាបាទឡុងសវណ្ណឌឿននិងកីឡាករបង្គោលគ្រាវអូប៉បាទអូប៉សន្តោវិសិទ្ធបាទរបស់ប្រទេសថៃបាទជុំនេះ2017អូប៉ធ្លាប់ផ្ដួលឡុងសវណ្ណឌឿនក្នុងទឹក3បាទចាំមើលថ្ងៃនេះបាទប្រកួតចុងក្រោយរបស់កីឡាករឡុងសវណ្ណឌឿនបាទចាញ់កីឡាករថៃភិតមនីនៅក្នុងទឹកទី4បាទរីឯអូប៉ហ្នឹងតាំងតពី2017មកហ្នឹងគឺបាត់មុខរហូតបាទក្នុងនោះគឺបាទឈ្នះកីឡាករវណ្ណតគៀនបាទនៅក្នុងទឹកទី2បាទទឹក1បាទបើតាមមើលរៀងស្ទាបសុងគ្នាសិនបាទខាងជួបគ្នា3ឆ្នាំហើយទាំងឡុងសវណ្ណឌឿនទាំងអូប៉បាទឡុងសវណ្ណឌឿនអាសាបាទចេញវិជាគុណបាទរឿយរឿយទេបាទ3-4សប្តាហ៍ម្ដង3-4សប្តាហ៍ម្ដងទៅតែអូប៉វិញបាទនៅស្រុកខ្មែរបាទស្ងាត់ឈឹង
បាទនៅសង្វៀនស៊ីបេរបស់យើងនេះគឺស្ងាត់មែនទេបាទអូប៉ូរកខែពូទឹកពីអូប៉ូអាយ៉ាជ្រុលទៅវិញមួយសិនបាទ1 1 1 1បាទតោដៃមួយបាទចាប់ជើងយកអីយ៉ាបាទតោដៃអូប៉ូបកលគីអូឡុងសវណ្ណឌឿនកលកហុំបាទតោជើងស្ដាមួយរឹកមែនទេអីយ៉ាចាក់ស្ដាមួយពីឡុងសវណ្ណឌឿនសវណ្ណឌឿនគេយើងចាប់ខ្ទាស់ជើងឲ្យដួលតែអត់ដួលទេបាទចំហររឹកដូចគ្នាបាទឆោស្ដាមពីឡុងសវណ្ណឌឿនឡុងសវណ្ណឌឿនខែឆ្វេងខែឆ្វេងតក់ជើងក្រោយពីអូប៉ូមួយភឹងអត់បញ្ហាតក់ខាងលើមួយពីអូប៉ូតក់ជើងក្រោយផ្សងទៅវិញពីឡុងសវណ្ណឌឿនណែតក់ឆ្វេងអាយ៉ាបាទរៀងទឹកជើងតិចបាទទឹកមួយនេះបាទបកកាសសម័យដល់ឡុងសវណ្ណឌឿនទៅ25 26ហ្នឹងគឺវាយអស់ស្ទើរហើយបាទជាឆោតរិចស្ដាំបានពីដៃពីឡុងសវណ្ណឌឿនបាទតតជើងក្រោយពីអូប៉ូតតជួយមួយឡុងសវណ្ណឌឿនបាទត្រូវកចាប់ស្រួលបាទដៃគ្នាបាទឆោតស្ដាំពីអូប៉ូស្រាមភឹងមួយឆក់ស្រាមធាក់ចេញពីអូប៉ូណែបាទទឹកមួយតេះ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 សិនបាទទឹកមួយបាទអ្នកទាំងពីរមិនទៅជាអីយ៉ាតោះជើងដួលមួយភឹងបាទឆក់ស្រាមបាទចាប់ទឹកទី1បាទទឹកទី1កន្លងផុតទៅហើយឥឡូវមកទស្សនាទឹកទី2ជាបន្តទៀតបាទរវាងកីឡាករបាទបង្គោលក្រហមបាទឡុងសវណ្ណឌឿនកីឡាករបង្គោលខៀវអូប៉ូសធរវិសិទ្ធបាទរបស់ប្រទេសថៃអាយ៉ាធាក់ចេញពីអូប៉ូមួយសិនបាទបំផ្លាស់ទីតក់ស្ដាមមួយពីឡុងសវណ្ណឌឿនបាទចង្វាក់វាយរបស់ឡុងសវណ្ណឌឿនរៀងយឺតយឺតបាទខុសពីបាទ2-3ឆ្នាំមុនបាទជាធម្មតាទេបាទខានវាយបាទរាប់ឆ្នាំហើយអញ្ចឹងគឺបាទក្បាច់អីគឺមិនសូវជាដូចមុនប្រមាណទេបាទបងប្អូនបាទចាក់ជីកុងទៅមកអូយយបើកស្លាប់ចាក់ជីកុងស្ដាំសងទៅមកជីកុងឆ្វេងឡុងសវណ្ណឌឿនបាទកំហប់ឲ្យអូប៉ូជីកុងស្ដាំសងទៅវិញពីអូប៉ូអូយកំហប់តែទៅគ្នាចាប់កាច់អីយ៉ាបាទស្ដាមពីឡុងសវណ្ណឌឿនដល់ពូទឹកមួយឡុងសវណ្ណឌឿនធាក់ចេញពីអូប៉ូអាយ៉ាទឹកពីនេះចង្វាក់អបាយយកទឹកទឹកមួយបាត់ចូលពូទឹកជីកុងស្ដាមចូលពេញឡោមទឹកជីកុងស្ដាមចូលសិចសិចឡោណែអូយជីកុងស្ដាមឡុងសវណ្ណឌឿនជីកុងស្ដាមឡុងសវណ្ណឌឿនអាយ៉ាអូយ6ជីកុង6ជីកុងឡុងសវណ្ណឌឿនតែមុននឹងចាក់ជីកុងអូប៉ូនឹងឡុងសវណ្ណឌឿននឹងក៏រៀងត្រូវជីកុងច្រើនដែរ
អូយ7 8 9 10អេអស់តោះមែនទេបាទលោកសវណ្ណឌឿនបាទមុននឹងចាក់ជង្គង់អុយអូប៉ុចុកចោលឡងលោកសវណ្ណឌឿនបាទត្រូវ3 4ជង្គង់ខ្លួនដែររត់ទស្សនារុកភាពយឺតយឺតបាទទស្សនារុកភាពយឺតយឺតថ្លៃនេះគឺតាត់ពីអូប៉ុដកថយមួយសិនដល់ពោះទឹកបណ្ដៃកន្លែងនេះក៏រៀងចាក់ដែរកន្លែងនេះឲ្យដល់លោកសវណ្ណឌឿនចាក់បើកឆ្លាក់មួយជង្គង់2ជង្គង់អូយ3ជង្គង់បាទ4ជង្គង់5ជង្គង់អូយ6 7 8 9អាយុយបាទ9ជង្គង់ពីឡុងសវណ្ណឌឿនពិតជាបន្តបន្ទាប់នេះបាទទស្សនិកជនសូមសម្លេងកម្លាំងចិត្តដល់ឡុងសវណ្ណឌឿនមួយមកបាទកម្រឃើញកីឡាករគុនខ្មែររបស់យើងរូបនេះផ្ដួលដៃគូនៅដើមទឹកយ៉ាងណាស់បាទភាគច្រើនច្រើនតែឈ្នះបន្ទុកនឹងផ្ដួលដៃគូនៅចុងចុងទឹក3ទឹក4ឬទឹក5បាទមិញហ្នឹងក៏បានសួរកូនគាត់ដែរអាលីនមិនប៉ាឈ្នះអាចាញ់ប៉ាដឹងអាចាញ់ទៀតហ៎បាទនេះនោះដាក់ប៉ាដឹងតែចាញ់ទៀតហើយប៉ាខ្ញុំហ៎បាទមានណាបាទស្មានចិត្តឲ្យខុសបាទបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីជ័យជំនះដៃលោកអញ្ញាកដាបញ្ឈរដៃគូនៅក្នុងទឹកទី2បាទមកលើបង្គោលក្រហមគុណខ្មែរយុទ្ធសាយុទ្ធសាយុទ្ធគុណឡងសវណ្ណឌឿន